តែស្រីកញ្ញាជាទីមេត្រីថ្ងៃនៅក្នុងសន្និសីទសារព័ត៌មានរបស់អង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលនាព្រឹកថ្ងៃទី31ខែមករាឆ្នាំ2023លោកវ៉ាថនអភិបាលខេត្តក្រចេះបានបញ្ជាក់ឲ្យដឹងថាក្រុមហ៊ុនសហគ្រាសអាជីវករចំនួន61ស្មើនឹង65អញ្ញាបានកំពុងធ្វើអាជីវកម្មរ៉ែនៅខេត្តក្រចេះលោកវ៉ាថនអភិបាលខេត្តក្រចេះបានលើកឡើងថាខេត្តក្រចេះមានសក្តានុពលលើវិស័យធនធានធម្មជាតិរ៉ែថ្មក្រានីតស្ថិតក្នុងភូមិសាស្ត្រស្រុកស្នួលស្រុកចិត្តបូរីនិងស្រុកសម្បូរហើយបច្ចុប្បន្នខេត្តមានក្រុមហ៊ុនសហគ្រាសនិងអាជីវករដែលធ្វើការរុករករ៉ែចំនួន61ក្រុមហ៊ុនស្មើនឹង65អញ្ញាប័នក្នុងសន្និសីទសារព័ត៌មានរបស់អង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលស្ដីពីភាពជោគជ័យរយៈពេល5ឆ្នាំរបស់រដ្ឋបាលខេត្តក្រចេះនៅព្រឹកថ្ងៃទី31ខែមករាឆ្នាំ2023លោកវ៉ាថនបានបញ្ជាក់ថាក្រុមហ៊ុនទាំង61នោះរួមមានក្រុមហ៊ុនសិក្សាស្រាវជ្រាវរ៉ែលោហៈ5ក្រុមហ៊ុនស្មើនឹង6អញ្ញាប័នក្រុមហ៊ុនអាជីវកម្មរ៉ែមាស1ក្រុមហ៊ុនស្មើនឹង1អញ្ញាប័នក្រុមហ៊ុនអាជីវកម្មថ្មក្រានីតអណ្ដុងរ៉ែបើកនិងការដ្ឋានអវិថ្មមាន25ក្រុមហ៊ុនស្មើនឹង28អញ្ញាប័នក្រុមហ៊ុននិងអាជីវករធ្វើអាជីវកម្មគ្រួសារខ្សាច់ថ្មសំណង់ចំនួន8ក្រុមហ៊ុនស្មើនឹង8អញ្ញាប័នអាជីវករធ្វើអាជីវកម្មជីកដីចល័តចំនួន22អាជីវករស្មើនឹង22អញ្ញាប័នលោកអភិបាលខេត្តបានបន្តទៀតថាជាការចាប់អារម្មណ៍ក្រុមហ៊ុនអាជីវកម្មរ៉ែមាសមួយកន្លែងស្ថិតនៅក្នុងស្រុកសម្បូរខេត្តក្រចេះវិនិយោគិនមកពីសាធារណរដ្ឋប្រជាមានិតចិនសម្រាប់បានការចម្រាញ់វាសុទ្ធចាប់ពីខែតុលាឆ្នាំ2022រហូតដល់ខែមករាឆ្នាំ2023នេះបានចំនួន67.53 គីឡូក្រាមក្នុងខេត្តក្រចេះអញ្ញាធរអគិសនីកម្ពុជាបានចេញអញ្ញាប័នឲ្យអ្នកចែកចាយអគិសនី9អញ្ញាប័នរួមមានអគិសនីក្រចេះ EDC 1អញ្ញាប័នស្ថិតក្រោមការគ្រប់គ្រងផ្ទាល់របស់អគិសនីកម្ពុជានិងអគិសនីឯកជនមាន8អញ្ញាប័នត្រូវបានគ្របដណ្ដប់លើភូមិចំនួន279ភូមិស្មើនឹង 85.32% នៃភូមិរដ្ឋបាលសរុបចំនួន327ភូមិទូទាំងខេត្តដោយដំណើរការ24ម៉ោង។